កណាចង់ឆ្ងល់សួរថាគុណដឹកនាំមិននៅកន្លែងហ្នឹងបើទីធ្លាក៏ធំហើយឧបាសកបាសការប្រសងក៏ច្រើនតើមានវិធីអីដឹកនាំបានលូនល្អហ្នឹងអូទីធ្លាធំវត្តឧបាសកបាសការក៏ច្រើនដឹកនាំខ្ញុំកណាមួយថ្ងៃសុខប្រជុំគ្រូប្រចាំថ្ងៃសុខហ្នឹងគឺអត់ប្រជុំមិនបានហើយវត្តបើកន្លែងនិយាយទៅមិនថាកន្លែងណាជាកន្លែងណាទេតែអត់ប្រជុំគឺអត់ទៅមុខហ្មងគណាយប់ថ្ងៃសុខប្រជុំមានរឿងអីមិនមានរឿងក្តីត្រូវតែជុំគ្នាអាហ្នឹងមួយហើយមួយទៀតខ្ញុំកណានៅនេះបែងចែកការងារគ្រូដូចថាយើងមានពេលណាទៅមើលទាំងអស់ណាផ្នែកបរិស្ថានមើលទាំងអស់ណាឲ្យតារឿងសួនរឿងដើមឈើរឿងអីមើលទៅផ្នែកខាងមីក្រូអង្គមីក្រូនឹងមួយទទួលមីក្រូភ្លើងទទួលភ្លើងទៅឲ្យលោកទទួលដាច់មួយមួយអញ្ចឹងណាយល់ទេណាស់ហើយប៉ុន្តែគាត់ថាវាមិនជាល្អអីណាស់ណាទេគាត់ថាចេះតែប្រាប់លោកមួយថាបើចង់កុំឲ្យវត្តដួលប្រជុំគ្នាស្រឡាញ់គ្នាទាស់ចិត្តគ្នាក្តីអីក្តីត្រូវធ្វើម៉េចមកជុំគ្នាបើថាមិនពេញចិត្តហើយមិនពេញចិត្តគ្នាហើយអត់ជួបគ្នាទៀតគឺត្រូវតែដួលហើយមិនដួលហើយវាតដាប់តដួលវាវេទនានឹងឯងចឹងណាចឹងឯងជារួមមកប៉ុណ្ណឹងខ្ញុំកណាប្រជុំគ្នារឿយរឿយហើយនឹងបែកចែកការងារគុណឲ្យប្រាក់ខែគាត់ទៅមិនអត់បើលោកមែនទេលោកមានប្រាក់ខែអីគ្រាន់តែថាពេលបន់ទៀនលោកអ្នកទទួលផ្នែកប្រធានផ្នែកយើងប្រហែលណារៀងលើសបន្តិចព្រោះថាគេការងារច្រើនណាទោះថាបច្ច័យ4អីសម្រាប់បន់នឹងមកបានមកអ្នកមេហ្នឹងគេនោះលើសធម្មតាបន្តិចទៅចឹងហ៎ប៉ិនបើអ្នកថែសួនឲ្យមែនអ្នកថែសួនហ្នឹងអាហ្នឹងព្រោះគេវាប្រសាគេត្រូវការចាំពួនកូនគេហ្នឹងហើយ